សូមគោរពជំរាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Admin Song នៅក្នុងវីដេអូមួយនេះគឺយើងលើកឡើងនៅរឿងរ៉ាវក្នុងបន្ទប់ជួលមួយដែលជារឿងរ៉ាវចាស់របស់ Admin ធ្លាប់និទានណាតាក់ទងទៅជាមួយនឹងបន្ទប់ជួលដែលមានបងប្រុសម្នាក់ដែលគាត់ឡើងមកពីខេត្តដោយមកធ្វើការនៅទីក្រុងហ្នឹងគាត់ក៏រកបន្ទប់ជួលអញ្ចឹងទៅគាត់ក៏ជួលបន្ទប់មួយសម្រាប់ហើយមុននឹងជួលបានហ្នឹងម្ចាស់ផ្ទះគឺរៀងទេទៅអត់ចង់ជួលឲ្យទេអញ្ចឹងណាគាត់ក៏អត់ចាប់អារម្មណ៍ដែរដោយសារអីក៏រកពី3កន្លែងរត់បានអញ្ចឹងគាត់មករកកន្លែងហ្នឹងបានអញ្ចឹងទៅក៏ជួលសម្រាប់ទៅបន្ទាប់ពីជួលចាប់ផ្ដើមមានរឿងរន្ធត់កើតឡើងជាច្រើនទៅលើគាត់អញ្ចឹងទៅអញ្ចឹងចង់ដឹងថាដំណើរដើមទងនៃរឿងរ៉ាវនោះទៅជាយ៉ាងណាកុំភ្លេចតាមដានស្ដាប់ជាមួយ admin ទាំងអស់គ្នាហើយបងប្អូននេះជា channel ថ្មីសង្ឃឹមថាបងប្អូននឹងជួយចុច Subscribe channel admin ម្នាក់មួយដើម្បីឲ្យ admin មានកម្លាំងចិត្តធ្វើវីដេអូបន្តទៅទៀតអញ្ចឹងណាOK ឥឡូវកុំឲ្យខាតពេលវេលាយើងយូរយើងចូលទៅកាន់រឿងរ៉ាវរបស់បងប្រុសម្នាក់ដែលឡើងពីខេត្តមកធ្វើការនៅភ្នំពេញនឹងទាំងអស់គ្នាដែលរឿងរ៉ាវមួយនោះគឺមានបងប្រុសម្នាក់មានឈ្មោះតាបងសេងបងសេងគឺគាត់ឡើងមកពីខេត្តដើម្បីរកការងារធ្វើនៅទីក្រុងអញ្ចឹងទៅដែលគាត់មានបណ្ដាញហើយសម្រាប់ការងាររបស់គាត់ហ្នឹងគឺមានមិត្តភ័ក្តិក៏គាត់សម្រាប់នាំចូលហើយប៉ុន្តែពិបាកជាងគេគឺរកកន្លែងសម្រាប់ដោយកន្លែងសម្រាប់ទៅរកបន្ទប់ជួលគៀកគៀកកន្លែងរោងចក្រធ្វើការអញ្ចឹងទៅប៉ុន្តែវាចែកដន្យមែនតើបងសេងគឺព្យាយាមរកបន្ទប់ជួលនៅគៀកគៀកកន្លែងគាត់ធ្វើការហ្នឹងគឺរត់បានទេរត់បានអញ្ចឹងទៅគាត់ក៏ព្យាយាមជិះម៉ូតូបន្តដើម្បីធ្វើដំណើររបន្តទៀតអញ្ចឹងទៅចេះតែសួរគេសួរឯងណាឃើញកន្លែងតូបចំហួយមួយក៏ចូលទៅទិញទឹកហូបហ្នឹងសួរគេទៅបងមានបន្ទប់ជួលនៅសល់អត់ចិត្តចិត្តនឹងអញ្ចឹងឬក៏កន្លែងបងអញ្ចឹងទៅពូឃើញណាហ្នឹងហើយក៏សួរនាំវាចៃដន្យគឺបន្ទប់អស់ហ្នឹងគឺពេញអស់ហើយអត់មានបន្ទប់ណាដែលនៅសល់សម្រាប់គាត់ទេចៃដន្យពេកទៅគាត់ក៏ទៅរកកន្លែងផ្សេងទៀតចឹងទៅអរគុណគេហើយក៏លាទៅកន្លែងផ្សេងទៀតដល់ពេលទៅកន្លែងផ្សេងទៀតវាចៃដន្យទៀតបន្ទប់គឺពេញអស់ទៀតផ្សេងក៏ថាសយសយដល់កហ្មងបន្ទប់ងាកពេញអស់ងាកពេញអស់រកតែបន្ទប់សម្រាប់អត់បានបណ្ដោយដល់អញ្ចឹងទៅក៏ធ្វើដំណើរបន្តទៀតនិយាយទៅវាឆ្ងាយពីកន្លែងការងារចូលលំបាកចង់5 6គីឡូឬចូល10គីឡូណាវាឆ្ងាយបើនិយាយជិះត្រង់វាទៅ5ប្រហែលជា5 6គីឡូហើយប៉ុន្តែបើជិះធម្មតាជិះបត់កាច់កង់ណារំទៅដល់កន្លែងហ្នឹងវាចូល10គីឡូហើយតាមដល់អញ្ចឹងបងសេងក៏ទៅដល់កន្លែងបន្ទប់ជួលមួយអញនិយាយបានថាផ្លូវចូលទៅវាតំបន់ហ្នឹងវាផ្លូវតូចផ្លូវលំមិនផ្លូវលំទេផ្លូវកស៊ូធម្មតាតែវាតូចណាចូលទៅក្នុងរៀងកាច់កង់រៀងច្រើនបន្តិចដល់ទៅដល់ក្នុងអញ្ចឹងទៅវាមានផ្ទះជួលមួយវាថាផ្ទះហ្នឹងផ្ទះ3ជាន់ផ្ទះជួល3ជាន់ណាផ្ទះហ្នឹងវាធ្វើគេធ្វើរបជាមួយនឹងបឹងអញ្ចឹងទៅខាងក្រោយផ្ទះជួលហ្នឹងវាជាបឹងជាអីធម្មតាផ្ទះជួលហ្នឹងគេមានផ្ទះហ្នឹង3ជាន់អញ្ចឹងទៅផ្ទះជួលមកល្វែងពណ៌កាឈូកស្អាតទេណាអើពណ៌ស្វាយស្អាតទេណាផ្ទះជួលហ្នឹងណាអឺហើយសម្រាប់កន្លែងឡើងទៅជាន់ទី2ទី3ហ្នឹងគេមានចដើចំហៀងផ្ទះហ្នឹងឲ្យឡើងទៅហើយទៅតាមបន្ទប់ជាធម្មតាអញ្ចឹងទៅសម្រាប់បន្ទប់ជួលមួយហ្នឹងអញ្ចឹងគាត់ក៏សម្រាប់ចិត្តសួរនាំទៅម្ចាស់បន្ទប់ម្ចាស់បន្ទប់ក៏ថាមានបន្ទប់សម្រាប់ជួលប៉ុន្តែបន្ទប់ដែលគាត់ជួលហ្នឹងធូរថ្លៃឯងត្រឹមតែ40ដុល្លារសម្រាប់មួយខែទឹកភ្លើងគិតផ្សេងទៀតចឹងម្នាក់គាត់ថាហេគាត់ពិបាករកដែរហើយពេលហ្នឹងគាត់រករហូតឡើងចូលម៉ោង2ម៉ោង3អាសៀលហើយរត់បានផងមកប្រទះភ្នែកជាមួយបន្ទប់ជួលនេះល្ងាចឡើងទៅលើដបូលស្រូបខ្យល់អាកាសក៏បានវាមានប្រកាន់ដៃខាងមុខអញ្ចឹងណាសម្រាប់ស្រូបខ្យល់អាកាសទៅគិតច្រើនអីទៀតម៉ូតូគេមានកន្លែងសម្រាប់ដាក់ក្រោមមកគេចាក់ច្បាក់ចាក់អីមានសំសុកយាមអីអញ្ចឹងវាមើលទៅសមរម្យដែរតម្លៃក៏ធូរថ្លៃអញ្ចឹងក៏សម្រាប់នៅនឹងទៅដើម្បីអីក៏វិគៀកការងារផងគៀកកន្លែងការងារផងអញ្ចឹងណា។ ស្រួលសម្រាប់ទៅមកនឹងធ្វើការអញ្ចឹងក៏និយាយថ្លៃគ្នាទៅសេក្រដាសសរសេរអីជួលរួចរាល់អស់ហើយហ្នឹងក៏បង់លុយបង់អីអញ្ចឹងទៅធម្មតាកន្លែងជួលគឺត្រូវបង់លុយមុនអញ្ចឹងផ្សេងគាត់បង់លុយរួចហើយក៏គាត់ទៅមើលបន្ទប់ដោយម្ចាស់ផ្ទះជូនទៅមើលបន្ទប់អញ្ចឹងណាហើយគាត់ឡើងទៅហ្នឹងបន្ទប់របស់គាត់នៅជាន់ទី2និយាយទៅមកជួលបន្ទប់ហ្នឹងបើនិយាយពីបន្ទប់វាមាន7បន្ទប់គាត់នៅបន្ទប់ចុងគេនៅបន្ទប់ចុងគេនៅនិយាយទៅបើឡើងពីចដើខាងឆ្វេងទៅបន្ទប់របស់គាត់នៅចុងគេស្ដាំអញ្ចឹងទៅហ្នឹងហើយនៅចុងគេហ្មងដល់អញ្ចឹងគាត់ក៏ទៅបើកទ្វារបន្ទប់មើលបើកទ្វារពុបក្លិនស្អុយដីក្លិននិយាយទៅក្លិនស្អុយហ្មងស្អុយដីក្លិនបន្ទប់ឈួលចេញមកជួលច្រមុះគាត់ហ្មងចឹងគាត់ក៏សួរទៅម្ចាស់ផ្ទះបងបន្ទប់នេះដែរជួលពីណាគេបានដូចជាប្រឡាក់ដីដល់ឥឡូវអត់មានអ្នកសម្អាតមានអីសោះបន្ទប់នឹងទុកចោលយូរអូនអត់មានអ្នកសម្អាតទេហើយក៏អត់មានអ្នកជួលដែរអ្នកជួលកាលមុនឈប់ជួលយូរហើយប្រហែលយកមួយឆ្នាំឲ្យដឹងនិយាយផ្លេចក្លិចក្លាប់ផ្លេចក្លាប់ចឹងទៅអបងផ្សេងក៏គាត់អត់ខ្វល់ដែរអេបានបន្ទប់ហើយខ្វល់ឲ្យទៀតបញ្ញាប់សម្អាតទៅព្រោះម៉ោង3ម៉ោង4ល្ងាចហ្នឹងបើមិនញ៉ាប់សម្អាតយប់ហ្នឹងទៅសម្រាប់ឯណាចឹងគាត់ក៏សម្រាប់ធម្មតាសម្អាតធម្មតាចឹងទៅចាប់ដើមបបោសជូតសម្អាតបន្ទប់ទឹកសម្អាតកន្លែងសម្រាប់បបោសជូតចឹងទៅរួចរាល់អស់ហើយគាត់ក៏ក្រាកម្រាលកទេលឲ្យហើយចឹងទៅប្រមូលកៅអៅមួយអីដាក់ទុកមួយទឹកមួយអីចឹងទៅរឿងរ៉ាវក៏ចាប់ផ្ដើមនៅពេលហ្នឹងក្រោយពីយប់ហ្នឹងគាត់ចុះទៅទិញអីហូបខ្ទង់ម៉ោង7 8គាត់ត្រឡប់មកវិញហ្នឹងគាត់មើលទៅវេរ៉ង់ដាមើលអារបៀបថាកន្លែងប្រកាន់ដៃខាងមុខបន្ទប់របស់គាត់ហ្នឹងមានមនុស្សស្រីម្នាក់ឈរកន្លែងប្រកាន់ដៃមុខបន្ទប់របស់គាត់ហ្នឹងមានម្នាក់ឈរមុខបន្ទប់របស់គាត់ឈរកន្លែងប្រកាន់ដៃហ្នឹងធម្មតាប្រកាន់ដៃពីមុខបន្ទប់កន្លែងគេដើរចូលវាមានហ្នឹងឈរនៅហ្នឹងមើលមកកាន់គាត់ដោយស្លៀកខោកបយខ្មៅអាវយឺតធម្មតាអញ្ចឹងប៉ុន្តែពណ៌សឈរមើលពីលើមកកាន់គាត់ចឹងទៅគាត់ក៏មើលត្រឡប់ទៅវិញហើយក៏អត់មាត់អីដែរស្មានតែអ្នកជួលនៅលើនឹងដែរណាព្រោះធម្មតាមានអ្នកជួលច្រើនបន្ទប់គាត់នឹងមិនមែនមានតែគាត់ទេគាត់ថាបន្ទប់គាត់ហើយនឹងបន្ទប់បន្ទាប់គាត់អត់មានអ្នកជួលអញ្ចឹងគាត់ក៏ឡើងទៅលើវិញធម្មតាចឹងទៅប៉ុន្តែដល់គ្រាន់តែផុតចដាហើយឡើងដល់ជាន់ទី2ហ្មងទៅបន្ទប់គាត់ស្រាប់តែឃើញមនុស្សស្រីហ្នឹងទេអត់ដឹងក៏ទៅណាណាគាត់មើលមកកលេគាត់ក៏ចំណាំមុខចឹងទៅក្នុងយប់ទី1ហ្នឹងហេតុការណ៍ក៏បានកើតឡើងទៅលើគាត់ចម្លែកខ្លាំងមែនទែនបងសេងពេលហ្នឹងគាត់ញ៉ាំបាយញ៉ាំទឹករួចរាល់អស់ហើយក៏ចាប់ផ្ដើមរៀបចំកន្លែងសម្រាកក្នុងយប់ដំបូងហ្នឹងគឺគាត់អត់បានបិទភ្លើងទេហើយបើរៀបរាប់ទស្សនភាពនៅក្នុងបន្ទប់ហ្នឹងណាទ្វារចូលទៅទ្វារដែកស័ង្កសីធម្មតាទេចូលទៅគេមានគ្រែសម្រាប់ឲ្យសម្រាប់មួយនៅចំហៀងបើកទ្វារចូលទៅនៅឆ្វេងដៃគ្រែហ្នឹងហើយមានតុកកៅអីនឹងចុងជើងអញ្ចឹងណាហើយគេមានតង្ហាលពីលើអាតង្ហាលស្លាប3វិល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 ពីលើគេមានអានឹងឲ្យមួយបន្ទប់ទឹកចូលទៅទ្វារបែរមកខាងឆ្វេងបន្ទប់ទឹកនឹងស្ដាំកន្លែងធ្វើម្ហូបអីជាប់បន្ទប់ទឹកខាងស្ដាំដៃហ្នឹងនិយាយទៅចូលទៅឃើញកន្លែងធ្វើម្ហូបអីបានងាកឆ្វេងមកឃើញគ្រែឃើញតុកកៅអីអង្គុយនិងតង្ហាពីលើនិយាយទៅបន្ទប់ស្អាតដែរអញ្ចឹងយប់ហ្នឹងក៏គាត់សម្រាកនៅលើគ្រែហ្នឹងអញ្ចឹងទៅយប់ទី1ដែលគាត់សម្រាកចូលកដាលយប់ហើយអត់ច្បាស់ថាម៉ោងប្រហែលទេបងសេងស្រាប់តែឮសំឡេងប្រហូរទឹកគាត់ថាគាត់សម្រាកតាំងពីល្ងាចមកហើយចុះមិនបានឮសំឡេងប្រហូរទឹកអញ្ចឹងទៅឮរឿយៗរហូតគាត់តែមើលបន្ទប់ទឹករបស់គាត់គឺអត់មានបើកប្រហូរទឹកចោលទេគាត់ក៏ទៅបត់ជើងតូចផងអត់មានឃើញប្រហូរទឹកឃើញអីទេពេលដែលគាត់ចូលទៅមើលបន្ទប់ទឹករបស់គាត់ហ្នឹងទឹកក៏ឈប់ហូរស្ងាត់ឈឹងនៅពេលដែលគាត់ចេញមកវិញសម្រាប់បានមកទោះឮសលេងទឹកហូរទៀតហើយ ក្រោយពលឺសលេងទឹកហូរនឹងយូរទៅគាត់ក៏ស៊ាំជាមួយនឹងវាគាត់អត់ដឹងថាសលេងនឹងប្រភពមកពីណាក៏គាត់អត់មាត់ដែរគាត់ក៏សងំកលុំភួយដេកទៅពួកបានគិតថាអានឹងថារឿងស្អីអានឹងគ្រាន់តែរឿងធម្មតាអញ្ចឹងទៅគាត់មិនបានខ្វល់ណាបន្ទាប់ពីយប់នឹងសម្រាប់អូមានគាត់ណានឹកឃើញរឿងព្រឺសវលខ្ញាក់គាត់សម្រាប់ដល់ចូលម៉ោង2ម៉ោង3យល់សពគាត់យល់សពឃើញថាគាត់នឹងដើរទៅកាន់បន្ទប់មួយប៉ុន្តែមិនមែនបន្ទប់របស់គាត់ឥឡូវហ្នឹងទេបើកទ្វារចូលពឹបស្រាប់តែឃើញមនុស្សស្រីម្នាក់ហ្នឹងដូចរូបភាពពីល្ងាចដែលគាត់ឃើញហ្នឹងកាន់ខ្សែមួយហ្នឹងតាក់ពីខាងលើមករួចយកកៅអីឈើមកដល់ពីក្រោមហ្នឹងឡើងពាក់កកទស្សនភាពគាត់ឃើញទាំងអស់ឡើងពាក់កកធាក់កៅអីដួលបកាច់បកិនកត្រាក់ដៃកត្រាក់ជើងគាត់ឃើញទាំងអស់ហ្មងមកស្អីតែគាត់ឃើញនៅក្នុងយសំគាត់ស្លុតខ្លាំងមែនតើស្លុតស្លុតចង់រត់ទៅជួយបន្តែកាយវិការវាអត់ទៅបានដំណើរខ្លួនឯងយាជឿនជាអីគឺអត់ទៅបានទេភ្នែកគឺនៅតែសម្លឹងជាប់គ្រាប់ភ្នែកឃើញមនុស្សស្រីម្នាក់នឹងចងកឲ្យប្រកាច់ប្រកិននៅលើអាកន្លែងគេបតោងសម្រាប់ដាក់ដង្ហាលហ្នឹងដូចជាខ្សែរឹងចងប្រកាច់កិនកាច់កិនតុកហ្នឹងក៏ដួលលឺក្រឹមនៅលើក្រែអញ្ចឹងទៅបន្ទាប់ពីនឹងម៉ោងផ្សេងគឺចាប់ផ្ដើមគាត់ភ័យគាត់រហូតដល់ភ្ញាក់ភ្ញាក់ឡើងម៉ោងជិតបីភ្លឺគាត់យល់សពអាក្រក់ដល់អញ្ចឹងទៅបងសេងក៏គិតថាមកពីយើងចូលមកបន្ទប់ថ្មីយើងអត់មានអុចធូបអុចអីបាយបន់ឬក៏សុំសនុកសុខសប្បាយអីចឹងណាដូចជាយល់សពអត់ល្អសោះអញ្ចឹងបងសេងក៏ព្យាយាមវាថាលើកដៃសាពះនិយាយចឹងទៅកូនចៅមកបន្ទប់ថ្មីសុំសម្រាប់ឲ្យសនុកសុខសប្បាយមួយយប់ស្អែកឡើងគឺត្រូវធ្វើការបើត្រូវការអីមកបញ្យល់សពសុំបានគេទិញសានដាក់ឲ្យអញ្ចឹងទៅបន្ទាប់ពីហ្នឹងមកគឺគាត់សម្រាប់លងលក់ទៅដល់ភ្លឺទៅអត់មានរឿងអីប្លែកទេប៉ុន្តែបន្ទាប់ពីបំពេញការងារមួយថ្ងៃវាស់ល្ងាចហើយអស់ហ្នឹងក៏ល្ងាចឡើងដល់ត្រូវតែត្រឡប់មកបន្ទប់វិញដូចសពមួយដងអញ្ចឹងទៅប៉ុន្តែប្លែកសម្រាប់ល្ងាចឡើងថ្ងៃទី2របស់គាត់ហ្នឹងគឺគាត់ទិញផ្លែឈើទិញចេកក្រូចប៉មអីចឹងទៅយកមករៀបស្កាក់ជើងធូបមួយនៅក្នុងបន្ទប់ខ្លួនឯងបងសេងពេលហ្នឹងក៏ទិញធូបទិញអ្វីយកមកដុតបាទដូចកេះហ្នឹងយកមកដុតបែបនសុំសេចក្តីសុខចឹងទៅដោយសារតាបន្ទប់ជួលគាត់ទៅនៅថ្មីអញ្ចឹងគាត់បែបនចឹងហើយដើម្បីសុំសេចក្តីសុខកុំឲ្យមានអ្នកណាមករំខានដូចជាជំនាញផ្ទះឬក៏អីចឹងទៅរំខានគាត់សម្រាប់ចឹងទៅប៉ុន្តែអ្វីដែលគាត់ធ្វើនឹងដូចជាវាហួសពេលហើយហួសពេលនៅត្រូវបែបនឬក៏ត្រូវសុំហើយចូលដល់យប់ទី2ហ្នឹងរឿងចម្លែកចាប់ផ្ដើមកើតឡើងចូលពាក់កណ្ដាលយប់ម៉ោង11 12ដដែលសលេងដែលគាត់បានឮស្រស់បំផុតហ្នឹងពេលហ្នឹងគាត់ដេកអត់លក់ទេបានធ្វើតែកលុំភួយធ្វើច្រមុះយើងហើយឬក៏ធ្វើមកកយើងហើយចាំស្ដាប់សលេងដែលឮច្បាស់បំផុតនោះកៅអីឈើហ្នឹងលលំឮក្រាំងនៅពីលើបន្ទប់របស់គាត់ហ្នឹងហើយឮសូរមនុស្សស្រីអូនិយាយព្រឺបោកញាក់ឮសលេងងឺងឺយ៉ាងហើយលំតុកក្រាំងគាត់ពេលហ្នឹងគាត់ភ្ញាក់ព្រឹតគាត់នឹកឃើញដល់យល់សពរបស់គាត់ណាជុំតិចរឿងហ្នឹងរឿងពិតទៅគាត់ឆ្ងល់ហើយក៏ភ័យផងខ្លាចផងដោយសារតែឯងផងសម្រាប់ទៅព្យាយាមឃ្លុំភួយសម្រាប់ប៉ុន្តែសម្រាប់អត់លក់អីមកសន្ទុះឡើងឮសូដើរអូសកៅអីខ្វោកខ្វោកខ្វោកចុះធម្មតាកៅអីឈើប៉ះជាមួយការ៉ូលឺខ្វោកខ្វោកអញ្ចឹងទៅឮសូរហូតខ្វោកខ្វោកអញ្ចឹងទៅបងស្រីពេលហ្នឹងគាត់ព្យាយាមប្រឹងផ្ទៀងស្ដាប់មែនទែនអត់មានឮសំឡេងអ្នកណាផ្សេងឯក្រៅពីសំឡេងអូសកៅអីហ្នឹងបន្ទាប់ពីបាត់អាសំឡេងអូសកៅអីហ្នឹងមកទៅឮសំឡេងបើកទឹកទៀតហើយយ៉ាដូចវាដដែលពេកណាដូចដដែលពេកដឹងអញ្ចឹងបងសេងក៏ព្យាយាមទប់អារម្មណ៍ បិទភ្នែកសម្រាប់រឿងដែលត្រូវធ្វើបន្ទាប់នេះគឺបើកទូរស័ព្ទចាក់ចម្រៀងលឺលឺបន្លប់ដើម្បីដេកលក់អញ្ចឹងទៅក្រោយពីលក់បានមួយភាំងក៏យល់សប្តម្ដងទៀតហ្នឹងឃើញរឿងដដែលដដែលកើតឡើងទៀតហើយពេលហ្នឹងចង់បិទភ្នែកចង់កិច្ចទៅណាក៏គេរួចគេឲ្យមើលគេហ្មងគេឲ្យមើលគេធ្វើសកម្មភាពឡើងចងកហ្នឹងហ្មងមុខហ្នឹងហ្មងសកម្មភាពបកាច់បកិនមិនទាំងអស់ឃើញនឹងគាត់ភ្នែកទាំងអស់ប៉ុន្តែលើកនឹងចម្លែកមួយចម្លែកអូយអត់មានព្រឺបលមែនអត់និយាយលេងទេបងប្អូនចម្លែកត្រង់ថាពេលដែលចងកបកាច់កិនហើយកកបត់ចុះក្រោមចេះមកស្ទុះបត់ចុះក្រោមមកស្ទុះហើយងើបមកវិញភ្នែកសនិយាយទៅសល្អក់ល្អក់មើលគ្រាប់ភ្នែកអត់ឃើញល្អក់សស្គុះយកហ្មងសម្លឹងមកកាន់បងសេងហើយសើចដាក់បងសេងហ៊ីសើចចឹងយកបដ ாய் អងសួយពេលនោះគាត់ភ្ញាក់យកសពមកគឺម៉ោង3ម៉ោង4ភ្លឺពេលហ្នឹងគាត់ចាប់ដើមខ្លាចខ្លាចខ្លាចយកមែនតើឡើងបាក់ស្បាតហ្មងខ្លាចមែនតើហ្មងចាប់ដើមខ្លាចខ្លាំងយកហ្មងគាត់លែហ៊ានសម្រាប់ហូអត់មាននិយាយព្រឺសបល់អត់និយាយលេងទេណាបងប្អូនព្រឺសបល់មែនណាគាត់អត់ហ៊ានសម្រាប់ទេចាប់ដើមខ្លាចលែងហ៊ានសម្រាប់ហ្មងយប់ហ្នឹងអញ្ចឹងក្រោយពីព្រលឹមឡើងគាត់ទៅបំពេញការងារគាត់ក៏ទៅជួបមិត្តភ័ក្តិរបស់គាត់ថាគាត់ចេះតែយល់សពឃើញអញ្ចឹងតែមូលហេតុអីឬក៏មកពីបន្ទប់ជួលរបស់គាត់នឹងមានមនុស្សចងកស្លាប់មែនប៉ុន្តែមិត្តភ័ក្តិរបស់គាត់គិតថាប្រហែលជាសេងឯងទៅមកពីខេត្តអស់កម្លាំងអត់សូវបានសម្រាកធ្វើការវាស់ងាកផងទៅបានសម្រាកពីយប់ហើយសម្រាកអត់គ្រប់គ្រាន់អញ្ចឹងចេះល្វើល្វាយគិតច្រើនយល់សពផ្ដេសផ្ដាស់ទៅដឹងអីបងសេងក៏គាត់គិតអញ្ចឹងដែរដោយសារគាត់ហត់មែនគាត់ធ្វើដំណើរម៉ូតូមកហើយគាត់ត្រូវបំពេញការងារវងងារអត់មានបានសម្រាកមួយថ្ងៃពីរថ្ងៃឲ្យស្រួលខ្លួនណាហើយដេកបានតិចតួចអញ្ចឹងទៅព្រោះគាត់ត្រូវមើលការងារយប់ឡើងទៀតត្រូវមើលសភៅត្រូវមើលអាការងារក្នុងទូរស័ព្ទដែលត្រូវជជែកគ្នាស្អែកអញ្ចឹងណាធ្វើការស្អែកអញ្ចឹងទៅអញ្ចឹងក៏គិតថាប្រហែលជាអស់កម្លាំងហើយយកសពអត់ល្អអញ្ចឹងឯងអត់បានគិតអីច្រើនទេប៉ុន្តែដល់តែពេលចូលយប់ទី3រឿងដែលនឹកស្មានអត់ដល់វាមកស្រស់ស្រស់នៅក្នុងបន្ទប់គាត់ហ្មងមកស្រស់ស្រស់នៅក្នុងបន្ទប់បងសេងហ្មងបងសេងល្ងាចឡើងគឺហូបបាយហូបទឹកអាយរួចមុជទឹកមុជអីរួចជាធម្មតាអញ្ចឹងទៅប៉ុន្តែនៅពេលដែលគាត់ក្រោកទៅបត់ជើងតូចម្ដងទៀតបែរជាឃើញសក់ម្ដុំសក់ម្ដុំជាប់នឹងអាឡែងប្រហូរទឹកនៅបន្ទប់ទឹកឯងយើងមុជទឹកទៅវាមិនហូរទៅតាមរុនហ្នឹងសក់ម្ដុំនៅគៀនបន្ទប់ទឹកគាត់ឆ្ងល់ថាសក់គាត់អត់មានរូទេចុះសក់នេះមកពីណាឡើម្ដុំម្ដុំបែបប៉ុនមេជើងគាត់ក៏អត់គិតអីច្រើនដែរក៏យកថង់ចាប់ដាក់ក្នុងធុងសម្រាមហ្នឹងទៅអត់បានគិតដល់ណាទេនឹកឃើញថាបែរសក់ខ្លួនឯងមិនដឹងឬក៏អីមិនដឹងបានសក់ឲ្យដូចញ៉ៃញ៉ាយដល់ហើយព្រោះថ្ងៃគាត់លាងដល់អត់មានទេដល់ពេលថ្ងៃហ្នឹងមិនក៏មានសក់មកពីណាម្ដុំអញ្ចឹងគាត់ក៏ឆ្ងល់ដែរអញ្ចឹងអត់គិតអីច្រើនក៏ចាប់យកបោះចូលធុងសម្រាមភ្លុកមកយប់ឡើងចូលកដាលយប់កដាលយប់លើកនេះអត់មានដោយកដាលយប់លើកមុនឮសលេងផ្ដេសផ្ដាស់ទេកំពុងតែដេកសុកសុកសុកបើកភ្នែកមកឃើញមនុស្សស្រីដែលគាត់ឃើញនឹងប្រកាន់ដៃអង្គុយណាកៅអីចង់ជើងគាត់ហ្នឹងអាកៅអីហ្នឹងកៅអីឈើគេមានតុកកៅអីឈើហ្នឹងអង្គុយបែរខ្នងពីគាត់អញ្ចឹងទៅបែរខ្នងទៅអញ្ចាំងអញ្ចឹងទៅហើយបែរមុខទៅអញ្ចាំងបែរខ្នងមកគាត់ពេលហ្នឹងគាត់ចង់រើចង់ងើបមិនក៏ងើបរួចរើមិនក៏រើរួចដែរនៅស្រីនឹងងាកក្រោយខ្វាច់មកសើចដាក់ភ្នែកល្អក់សស្គុះបងសេងពេលនៅព្យាយាមស្រែកព្យាយាមរត់ប្រារត់ធ្វើមិនក៏រើរួចដែរដូចធម្មតាបងប្អូនធ្លាប់គេសកត់ឬក៏បញ្ហាមួយដែលយើងធ្លាប់យកយល់សពមកមើលឃើញថាស្អីឡើងពេញនឹងជុំវិញខ្លួនយើងមិនតែសំបីតែមនុស្សជុំវិញខ្លួនយើងឃើញយើងហៅមិនគេហៅអត់ឆ្លើយដែរឲ្យជួយយើងមិនគេជួយបានយឹមយើងព្រឺសបកញាក់ហ្មងខ្ញុំធ្លាប់ជួបបទពិសោធន៍នឹងផ្ទាល់នៅក្នុងទស្សនៈដែលខ្ញុំសម្រាប់នៅកំពង់ធំតែឥឡូវចាំមើលវីដេអូក្រោយខ្ញុំនឹងនិយាយថាគាត់មើលឃើញរបស់ជុំវិញខ្លួនហើយមើលឃើញមនុស្សដើរនៅខាងមុខបន្ទប់ទៀតប៉ុន្តែព្យាយាមស្រែកហៅគេមិនក៏គេអត់រវល់ជាមួយដែរ ឃើញតែមុខមនុស្សហ្នឹងកំពុងតែសើចដាក់បន្ទាប់ពីហ្នឹងមកស្រាប់តែមនុស្សហ្នឹងរត់សម្លៅសម្ដៅមកសកត់លើគាត់នៅក្នុងបន្ទប់ហ្នឹងសកត់គ្រប់ពីលើគាត់យកហ្មងពេលហ្នឹងសេងគឺភ័យអស់ស្រែកអស់ពឹងរកគេជួយអស់ហើយពួកពេលដែលនៅអង្គុយតុហ្នឹងឃើញមនុស្សសស្គូទេប៉ុន្តែនៅពេលរត់មកឃើញសមល់ឡើងខ្មៅពពណាស់នេះហ្មងរត់មកសកត់លើគាត់មកសេងពេលហ្នឹងចាប់ដើមស្រែកបនម្ចាស់ទឹកម្ចាស់ដីសុំណាជួយថែរក្សាអញ្ចឹងណាចិត្តតែសោកដេះប្រាស់អញ្ចឹងទៅឡើងមកសន្ទុះធំឡើងគាត់អស់កម្លាំងពីខ្លួនលីងទៅបានគាត់អាចបើកភ្នែកងើបរួចក្រោយពីគាត់ងើបរួចនឹងហើយមិនមែនកដាលយប់ទេចូលដល់ម៉ោង3ភ្លឺទៀតហើយតាំងពីហ្នឹងមកគាត់ជួបហេតុការណ៍នឹងមកគាត់រៀបអីវ៉ាន់ដាក់ចូលកាបូបលែងសម្រាប់អាយអត់ឲ្យមានយប់ទី4ទៀតទេរៀបអីវ៉ាន់ដាក់ចូលបន្ទប់បដ ாய் រៀបអីវ៉ាន់ដាក់ចូលកាបូបអីវ៉ាន់ណាដែលគាត់យកមកគាត់ប្រមូលរៀបចំដាក់ចូលកាបូបហើយអង្គុយដល់ភ្លឺឬអីវ៉ាន់យកចេញមកហើយទៅសួរម្ចាស់បន្ទប់ជួលច្បាស់ក្រោយពីព្រលឹមឡើងគាត់ក៏ចុះពីបន្ទប់របស់គាត់ទៅសួរម្ចាស់បន្ទប់ជួលថាមូលហេតុអីបងខ្ញុំសម្រាប់អត់បានទេបន្ទប់ខ្ញុំចង់សួរបងបន្ទប់នឹងធ្លាប់មានគេសម្លាប់ខ្លួនអត់សួរចំចំអញ្ចឹងម្ចាស់បន្ទប់នឹងគឺវងអេអាដែរអត់ចង់ឆ្លើយទេតែដល់ពេលគាត់ឆ្លិចសួរថាគាត់ជួបរឿងនឹងផ្ទាល់គាត់ជួបហេតុការណ៍នឹងផ្ទាល់ក៏រៀបរាប់តាំងពីអូសកៅអីតាំងពីប្រហូរទឹកតាំងពីសក់តាំងពីឡើងចងកឲ្យគាត់អង្គុយមើលតាំងពីលោតសកត់គាត់លើតក្របគាត់រៀបរាប់មកមហាមហឿនទៅម្ចាស់បន្ទប់ជួលសម្រាប់ចិត្តប្រាប់រឿងរ៉ាវមកកាន់គាត់គាត់ថាពីដើមឡើយមានកំមុំម្នាក់ធ្វើរោងចក្រអញ្ចឹងណាដោយគាត់អាសាឃើញសង្សារហ្នឹងទៅមកមួយគ្នារហូតដល់ថ្ងៃមួយហ្នឹងម្នាក់ស្រីហ្នឹងគឺរត់ចូលមកបន្ទប់ជួលហ្នឹងគឺយំអធិបថប់ធិបថប់អញ្ចឹងទៅឡើងទៅសម្រាប់បាត់ហើយគ្រប់គ្នានៅជុំវិញគេឃើញទាំងអស់ទេប៉ុន្តែគាត់មិនចាប់អារម្មណ៍ថាមនុស្សស្រីហ្នឹងគិតខ្លីដល់ថ្នាក់ហ្នឹងណាទៅដល់បន្ទប់ក៏ចងកសម្លាប់ខ្លួនអញ្ចឹងទៅហើយចងកសម្លាប់ខ្លួនហើយគេក៏ទ្រាំតែដឹងរឿងគឺម្លងមួយជប់មួយថ្ងៃបានគេដឹងរឿងដល់អញ្ចឹងទៅគេក៏យកសពរបស់គាត់បកគលឲ្យគ្រួសារជាធម្មតាអញ្ចឹងទៅរួចគេនិមន្តលោកមកប្រោះព្រំណាស់ប៉ុន្តែដូចជាអត់បាត់អីចឹងណាដូចជាអត់បាត់ទេហើយក្រោយមកហ្នឹងមួយរយៈធំទៅបានហ៊ានជួលឲ្យមនុស្សដតីតីនៅបន្ទប់ហ្នឹងសម្រាប់មនុស្សស្រីនៅអត់សូវមានបញ្ហាប៉ុន្តែបើសិនជាមនុស្សប្រុសជួលហើយនៅគឺជួបរឿងនឹងដូចគ្នាហ្មងអញ្ចឹងណាជួបរឿងនឹងដូចគ្នាហ្មងរឿងហេតុការណ៍ចម្លែកចម្លែកមកសគ្រប់ពីលើដូចគ្នាហ្មងនិយាយទៅឲ្យតែមនុស្សប្រុសជួលអញ្ចឹងម្ចាស់ផ្ទះជួលក៏សុំទោសមកកាន់បងសេងរួចហើយក៏ប្រគល់លុយត្រឡប់មកវិញខ្លះដែរអញ្ចឹងណាហើយក៏សុំទោសដដែលដដែលអញ្ចឹងទៅបងសេងក៏ថាគាត់បាក់ហើយគាត់ខ្លាចហ្មងគាត់ខឹងនិយាយមកហឹងហ្មងបងឯងមិនកុហកខ្ញុំបងឯងបើបងមានរឿងអញ្ចឹងបើកុហកខ្ញុំធ្វើអីប្រាប់ខ្ញុំត្រង់ត្រង់មកបងឯងធ្វើអញ្ចឹងខាតពេលវេលាខ្ញុំចុះបើខ្ញុំមានបញ្ហាអីដាច់ខ្យល់ឬក៏បាត់បង់ជីវិតបងគិតមិនចេះស្ដីអស់មហាមហឿនមកមហឹងហ្មងចាស់តែជួលបានត្រឹមបានអូនមកសុំទោសសុំទោសតែប៉ុណ្្នឹងក៏បងសេងក៏គាត់ទៅវត្តស្រោចទឹកស្រោចអីអញ្ចឹងទៅឬក៏ពាក់ខ្សែកថាអញ្ចឹងដើម្បីកុំឲ្យជួបរឿងរ៉ាវអាក្រក់អាក្រក់ថ្ងៃក្រោយទៀតសម្រាប់សាច់រឿងមួយនេះគឺមានចំណុចមួយដែលមានចង់បញ្យល់រឿងរ៉ាវនេះកើតឡើងគឺវាអាចនិយាយបានថាវាស្រស់ស្រស់ពេកអ្នកអត់ធ្លាប់ជួបអត់ដឹងទេបើសម្រាប់ admin មួយធ្លាប់ជួបនៅកំពង់ធំផ្ទាល់ខ្លួនឯងមកយប់នឹងផ្ទះសំណាក់អត់បានសម្រាកទេអត់បានសម្រាកមកចាំវីដេអូក្រោយ admin នឹងនិទានចែកជូនបងប្អូនស្ដាប់សម្រាប់ផ្ទះសំណាក់មួយនឹងកំពុងតែសាងសង់ម្ចាស់ស្លាប់ផ្ទះសំណាក់នេះដល់ពេលចឹងទៅបងប្អូនសាសម័យមើលបើសិនជាយើងជួបផ្ទាល់នឹងហេតុការណ៍ហ្នឹងតែយើងមានអារម្មណ៍យ៉ាងម៉េច admin គឺនិយាយអត់ចេញទេដឹងតែគាំងហ្មងវាស្រស់ស្រស់ពេកហើយរឿងទី2ដែល admin ចង់និយាយយើងនៅក្មេងនៅខ្ចីយើងកុំតន់អាលគិតខ្លីគ្រួសារឪពុកម្ដាយយើងនៅចាំយើងចាំមើលយើងយើងមកធ្វើការរលុយដើម្បីជួយពួកគាត់និងគ្រប់គងខ្លួនឯងតែយើងមកគិតខ្លីដោយសារតែប្រុសឬក៏ស្រីម្នាក់វាអត់សម។ ឪពុកម្ដាយខំបង្កើតយើងតាំងពីតូចបាតជើងក្រហមងាលដល់ប៉ុណ្ណេះយើងមកគិតខ្លីមួយផ្លេតណាយើងគិតស្ដាយហ៎គ្រួសារខ្លះគេបាត់បង់គ្រួសារដោយសារគ្រោះថ្នាក់ចរាចរណ៍ដោយសាររលុយរកកាក់គេយំបោកខ្លួនចង់ងាប់ហើយយើងនៅល្អសុកសុកទៅសម្លាប់ខ្លួនអញ្ចឹងវាអត់ល្អទេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយណាដែលនិយាយទៅមិនសមរម្យហើយបើសិនជាបងប្អូនមិនទាន់ជួយចុច Subscribe ទេក៏ជួយចុច Subscribe ម្នាក់មួយទៅដើម្បីឲ្យ Channel Admin បានបន្តឆាប់គ្រប់គោលការណ៍បន្តទៅមុខទៀតចឹងអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយៗបន្តទៀត bye bye។